ស្នេហានិងក្រឡេកសូមអ្នកបន្តស្ដាប់ខ្លឹមសារសន្ទនាស្ដីអំពីអច្ឆរិយៈនិងសមាធិបាទនិងសមាធិសូមលោកអ្នកបន្តស្ដាប់ដោយមានសំឡេងតទៅនេះបាទហើយមកមួយចាំចាំធ្វើឲ្យនឹងហើយឲ្យវាទៅលំទលាយទៀតបាទក្មួយចង់ធ្វើឲ្យទៅលំទលាយទៀតអពមាថាក្មួយធ្វើការហត់គូក្បាលអាចចង់ទៅសម្រាកបន្តិចបាទធ្វើការហត់ចង់ទៅសម្រាកបន្តិចបើក្មួយចង់សម្រាកក្មួយចេញមកក្រៅផឹកទឹកតែតាមពេងគឺក្មួយសម្រាកភ្លាមតែម្ដងក្មួយធ្វើមិនto be in the present moment មួយតាំងនៅក្នុងពេលបច្ចុប្បន្នហ្នឹងមានន័យថាម៉េចមានន័យថាពេលដែលក្មួយកាន់ពេកឲ្យដឹងថាអូក្តៅក្តៅដៃនេះបាទក្តៅក្តៅដូចនេះសតិក្មួយនៅក្នុងវេទនាលើរូបកាយនេះអាក្តៅណាស់ពេលនេះបាទហើយពេលដែលតែនឹងវាបច្ចេកញដែលខ្លាំងមកក្មួយដឹងទៀតឃើញទេអាចដឹងតាមចំណងហ្នឹងកន្លែងហ្នឹងគឺវេទនាមួយទៀតក្មួយចូលមកដឹងនឹងសុខតែម្ដងអូខ្លាំងតែក្អូអូខ្លាំងតែផើអូខ្លាំងតែអីចេះក្មួយគាត់ថាដឹងចឹងដឹងហើយហើយដល់ពេលចាប់ពេលតែមកជីកក្មួយដឹងរសជាតិទៀតអារសជាតិឆ្ងាញ់អារសជាតិឆ្ងាញ់ហើយពេលដែលទឹកតែកណ្ដៅនឹងហូរចូលក្មួយដឹងទៀតបាទដឹងទាំងអស់ដឹងវិតានីតាមភ្នែកតាមចំមុខតាមទីជាស្អីស្អីអស់ហ្នឹងពេលដែលក្មួយចេះធ្វើតែអញ្ចឹងមានន័យថាក្មួយតម្លាក់សតិពីខួរក្បាលចុះមករូបកាយបាទចុះមករូបកាយពេលនឹងឯងខួរក្បាលស្ងប់មកស្ងប់មកអញ្ចឹងរូបកាយនេះរូបកាយនេះ this body this body is the gate of heaven ជាមាត់ទ្វារទៅកាន់ឋានសួគ៌ is the gate to godបាទរូបកាយនេះអស្ចារ្យណាស់គឺក្មួយចុះចុះមកណាចុះមកកន្លែងរូបកាយចុះមកភ្លាមគឺស្ងប់មក That silent silent happen immediately as you drop down to your body ហើយចុះមករូបកាយធ្វើម៉េចគ្រាន់តែដឹងវេទនារូបកាយ
body sensation. Body sensation is the gate to heaven. Body sensation is the gate to God. បាទគាត់ចូលមកហ្នឹងចូលមកព្រលឹមគឺក្មួយ completely silent. បាទមួយអាចអាហ្នឹងទៅ be in the present moment. ឯកតលេគាត់មានក្បួនហ្នឹងមួយដែរ the power of now. ឯកតលេគឺគាត់មានឲ្យយើង to be in the present moment.That means you should feel all your body sensation that happen. You feel accurately with that. Nâng nâng viết tình yêu lưu cái sọc giang tầng ngọt nông mùi rì dạc cực mùi châu tực nông say.សម្រោបសតិពីក្បាលមកចុងជើងព្រោះតម្ដងកំពុងអង្គុយធ្វើកាយហ្នឹងអញចង់មានទីសណ្ឋាក្មួយសម្រោបសតិមើលទៅក្បាលខុសក្បាលភ្លាមអូក្បាលអញធ្ងន់ក្បាលហ្នឹងកំពុងមកតិចជាខុសក្បាលអញដូចធ្ងន់អមើលមកភ្នែកមើលមកអីអ្វីដែលក្មួយទទួលបានជា body sensation ពេលហ្នឹងឯងក្មួយចេញពីខុសក្បាលចេញពីការប្រតិកម្មនៅក្នុងខុសក្បាលសាយនឹងយកនេះចុះមកខ្លៃស្ងប់ស្ងាត់ស្លៀមស្លៀមពេលនោះកណ្ដោយើងអាចសម្រោបសតិក្បាលដែរសម្រោបសតិពីលើក្បាលមកហូបមកចុងជើងដោយដឹងអំពីវេទនាឬមួយក៏តែហាមកុំឲ្យក្មួយពេលដេញពីនិតវេទនារូបកាយកុំគិតពិចារណាតែគិតពិចារណាវាចូលទៅក្នុងក្បាលវិញណាដឹងត្រឹមតែដឹងអានឹងតែពាក្យវិបស្សនាពាក្យវិបស្សនាគេនិយាយថាដឹងតែតាមសភាពពិតរបស់វា see think and it tastes គេថាបើក្តៅត្រឹមតែដឹងតែខ្លាំងខានចាប់បាទបើភ័យថាបើញ័រដឹងត្រឹមតែញ័រខានចាប់ខ្មួយធ្វើតែប៉ុណ្្នឹងបាទគឺខ្មួយចូលមកទីស្ងប់ស្ងាត់ភ្លាមភ្លាមនៅក្នុងពេលដែលក្មួយកំពុងតែដើរលើដីនេះឯងអញ្ចឹងបានក្មួយហឿនដាក់ពាក្យនៅមកវាត្រូវតែម្ដងគេថាបើអ្នកដើរនៅលើផែនដីហើយមានភេសពេលនោះគឺអ្នកបើអ្នកដើរលើផែនដីហើយមានភេសមានន័យថាអ្នកខ្លាចទៅជាព្រះហើយអ្នកមានសមត្ថភាពស្មើព្រះមានអ្វីក្រៅពីអត់មានពាក្យខ្ញុំនោះទេបាទអត់មានពាក្យខ្ញុំនៅក្នុងគឺថាគ្រាន់តែជាចលនាហូកាត់នៃធម្មជាតិស្វីតណាយើងឈប់បញ្ឈប់ខួរក្បាលមកផ្លែកការដែលបញ្ឈប់ខួរក្បាលមកផ្លែកគឺពេលហ្នឹងឯងធម្មជាតិគេធ្វើការ 100% មកនៅក្នុងខ្លួនយើងយើងសម្រាប់ complete set ទាំងអស់បាទ
ញាញោមក៏ល្អដែរហើយនឹងលោកគ្រូតិចនេះហាន់គាត់ពយល់ទៅរឿងទៅខាងហ្នឹងឯងបាទពយល់រឿងទៅខាងហ្នឹងឧបមាថាអ្នកជជែកជាមួយមនុស្សម្នាក់ទៀតណាការជជែកគ្នាគឺយើងមានហេតុផលគ្រប់គ្រាន់យើងឈ្នះគេតែធ្វើម៉េចដើម្បីឲ្យទទួលបានហេតុផលគ្រប់គ្រាន់គឺក្មួយត្រូវបំបែកខ្លួនជាពីរនៅពេលស្ដាប់ណាមីជាបដាគឺថាត្រូវឲ្យដឹងទាំងហើមបដាមីជាបដាត្រូវដឹងទាំងហើមបដាពេលដែលក្មួយចេះប្រើវិធីនេះណាគឺថាវិធីនេះគឺ peace ទំនេរនៅក្នុងពេលកំពុងតែធ្វើសកម្មភាពទំនេរនៅក្នុងពេលដែលកំពុងតែធ្វើសកម្មភាពមានន័យថាមួយផ្នែកនៃសតិយើងនៅនឹងដង្ហើមមានន័យថាយើងនៅទំនេរតែម្ដងយើងស្ដាប់គេដោយអត់មានអារម្មណ៍អីទៅជ្រៀតជ្រែកទេឃើញទេហើយយើងស្ថិតនៅក្នុងឧបេក្ខាអានឹងគេហៅឧបេក្ខា in quant quan មួយជប់ខ្ញុំភ្លេចពាក្យហ្នឹងឯងអានឹងក្នុងអានឹងបាទពេលដែលក្មួយជជែកជាមួយគេមួយចំណែកក្មួយត្រូវនៅនឹងលំហើមពេលដែលនៅនឹងលំហើមហើយក្មួយជជែកជាមួយគេបដាពេលនោះឯងក្មួយម្ចាស់ការទាំងនោះពីព្រោះធ្វើការងារនៅក្នុងទំនេរសកម្មភាពមានអញ្ចឹងប៉ុន្តែទំនេរកាន់ក្នុងខ្លួនទំនេរ peace កាន់ក្នុងខ្លួនបាទអស្ចារ្យអស្ចារ្យណាអញ្ចឹងបានពីនឹង wonder ហើយដូចជាព្រះមកចាប់ដៃយើងឲ្យនិយាយព្រះមកជួយយើងបាទនៅពេលដែលយើងចូលទៅក្នុងទឹកហើមនេះបាទដកទឹកហើមបដាយើងសម្រាប់បាទយើងសម្រាប់បដាយើងនិយាយអញ្ចឹងអាមាត់អាគូក្បាលកំពុងផលិតគំនិតអីចឹងប៉ុន្តែយើងនៅជាប់ជាមួយនឹងភាព silent បាទហើយក្នុងការចរចាគឺក្មួយឈ្នះគេមកឈ្នះដោយសារក្មួយមិនថាត់នៅក្រៅអំណាចនៃកំហឹងនៃការប្រតិកម្មពីក្នុងចិត្តនៃអីដូចនេះគូក្បាលក្មួយគឺថាតើបានល្អណាស់នៅពេលដែលក្មួយចេះធ្វើចិត្តណានេះជាផ្លូវដ៏អស្ចារ្យគឺថា peace on us ពេលណាគឺយើងបានទៅជួបព្រះនៅក្នុងខ្លួនយើងបាទបាទដូច្នេះរឿងនេះជារឿងសាមញ្ញណាបាទជារឿងសាមញ្ញតាជាសាមញ្ញទេហើយអពាកដឹងនឹងនៅជាប់ខ្លួនយើងជានិច្ចប៉ុន្តែយើងលូកដៃចូលមកប៉ះគេបាទហើយតែប៉ះគេហើយគឺក្មួយប្រើគេហៅ intuitive mind ប្រើអានេះបញ្ញាសកលតែម្ដងបាទប្រើបញ្ញាសកលតែម្ដងបាទបាទអញ្ចឹងបានជាគេប្រើពាក្យមួយថា
ពេលណាដែលគេបានទៅដល់ក្លែងចិត្តបរិសុទ្ធហ្នឹងគំនិតនៅតែមានប៉ុន្តែអត់មានអ្នកគិតការសម្រេចនៅតែមានប៉ុន្តែអត់មានមនុស្សអ្នកសម្រេចការប្រតិកម្មនៅតែមានប៉ុន្តែអត់មានមនុស្សអ្នកប្រតិកម្មបាទរួមនៅបែបនេះគឺថាជាចំណោយមួយដែលអ្នកទាំងអស់គ្នារៀន spirituality ជាមួយខ្ញុំគឺអ្នកទាំងអស់គ្នាទៅដល់កន្លែងនេះតែអ្នកទាំងអស់គ្នាបានទៅដល់កន្លែងនោះគឺអ្នកទាំងអស់គ្នាបានសម្រេចទទួលផ្លាស់ព្រះនៅក្នុងខ្លួនឯងតាមពិតពីព្រះមានអ្វីក្រៅពីធម្មជាតិបាទធម្មជាតិមួយដែលនៅនឹងខ្លួនយើងបាទធម្មជាតិមួយនេះបរិសុទ្ធធម្មជាតិមួយនេះគ្មានបុគ្គលធម្មជាតិមួយនេះជាយើងនឹងតែម្ដងម្ដងយើងមើលអាធម្មជាតិនឹងតាមភ្នែកអត់ឃើញនេះយើងអាចមើលឃើញកាយយើងយើងអាចមើលឃើញចិត្តយើងយើងអាចមើលឃើញអ្វីៗទាំងអស់ប៉ុន្តែអាខ្លួនយើងនឹងយើងមើលវាមិនឃើញទេពោះខ្លួនយើងជាវានឹងតែម្ដងតែរបស់នឹងមើលវាអត់ឃើញអាទាំងនៅជាមួយនឹងយើងនឹងតែម្ដងតែនៅជាមួយនឹងយើងអញ្ចឹងយើងទម្លាប់ទៅជាអ្នកដឹងនឹងមកដឹងអត់មានបុគ្គលនឹងនិយាយរួមគឺថាយើងរៀនបើកបន្ទប់ពីរមកបន្ទប់មួយគឺបន្ទប់គិតបន្ទប់មួយគឺបន្ទប់ silent រៀនចេញចូលហ្នឹងឲ្យញឹកបន្តិចញឹកឡើងយូរអាបន្ទប់ silent ហ្នឹងយើងចេញចូលតាមចិត្តមកតែឥឡូវខ្ញុំនិយាយខ្មួនហើយគ្រាន់តែយល់ទេណាអាចទៅតាមអាបន្ទប់ហាត់ចូលតាម silent ហ្នឹងឲ្យញឹកចូលតើសៃលិនខន់ទម្លាក់សៃសៃទាំងអស់ហ្នឹងលេងចេះលេងដឹងលេងមាន concept លេងមានអីទម្លាក់អស់នឹងទៅសៃលិនបណ្ដោយ surrender to the present moment បាទនឹងពាក្យហ្នឹងគេថា surrender ទម្លាក់អបុគ្គលអស់ទម្លាក់អស់មួយទៅដល់សៃលិនហ្នឹងបាទគំរូរៀនបើកអាបតុបសៃលិននៅក្នុងខ្លួនឯងឧទាហរណ៍ដូចក្មួយបើកឡានអញ្ចឹងពេលនឹងបើកឡានទៅនេះពេលបើកឡានគឺថាខំប្រឹងមើលខំប្រឹងធ្វើអ្វីគឺថាខំប្រឹងតឹងតែងក្នុងខ្លួនណាតម្រង់សតិនំសិនឡានហ្នឹងឬក៏កិច្ចធ្វើមិនកុំឲ្យមានគ្រោះថ្នាក់អីអញ្ចឹងយើងខំប្រឹងបាទហើយដល់ពេលមួយនោះទៅដល់កន្លែងភ្លើងក៏ហោមក្មួយទៅជប់ហ្នឹងប្រហែលជាកន្លះនាទីប្រហែលជាមិនដល់កន្លះនាទីពេលជប់ក្មួយឆ្លៀតឱកាសហ្នឹងចូលទៅក្នុង silent ភ្លាមមកចូលទៅរបៀបម៉េចក្មួយមើលវិធានលើរូបកាយវូតពីលើរហូតដល់ក្នុងពេលមើលវិធានលើរូបកាយអូកណ្ដាលអូជាចូលតាកន្លែងហ្នឹង
េថាមើលរូបកាយបាទមើលវិទ្យាលើរូបកាយវ៉ាវមើលក្តៅមើលត្រជាក់មើលចុកខ្នងមើលអីហ្នឹងអាហ្នឹងវិទ្យាលើរូបកាយហើយឆ្លៀតឱកាសហ្នឹងញៀនទាំង5ហ្នឹងពេលហ្នឹងឮអីគឺឮទៅធំខ្លាំងអីធំខ្លាំងទៅបើកឲ្យឲ្យញៀនទាំងអស់ឲ្យសម្លឹងមើលទៅខាងក្រៅឆ្ងាយហ្នឹងបានឃើញអីក៏ឃើញទៅឮអីក៏ឮពេលឯងក្មួយបើកទៅលេងអញ្ចឹងពេលហ្នឹងឯងគឺក្មួយចូលទៅក្នុងពិភពសាមញ្ញបាទក្រំតែធ្វើរបៀបហ្នឹងចេញពីគុកបើកចូលទៅពិភព senses ចូលទៅអវេទនីលើរូបកាយ body sensation គឺក្មួយចូលទៅ relax សំបីតែរយៈពេលយ៉ាងខ្លី half a minute កន្លះនាទីក៏ក្មួយចូលទៅក្នុងកន្លែងមួយសម្រាប់ភ្លាមភ្លាមដែរមួយហាត់ប្រាហាត់ចែកទេនឹងទៅសាមញ្ញទេអត់មានអីទេអាស្រ័យលិនហ្នឹងមក silent គាត់ទៅ drop everything just tell your body that I stop thinking I stop reacting I stop using my memory I stop using the association of idea I stop everything I am nobodyThis moment, I am nothing. គាត់ទៅថាទៅប៉ុណ្ណឹងគាត់ទៅដល់មកកន្លែងថាអត់ធ្វើអីទាំងអស់ drop everything គាត់បានភ្លាមទៅដល់មកកន្លែងសម្រាប់មួយស្ដាប់ខ្ញុំនឹងធ្វើអញ្ចឹងមើលទៅដល់មកកន្លែងហ្នឹងតាមពិតយើងទាំងអស់គ្នាខណ្ឌដល់មីយាតាបាទសាមញ្ញទេគាត់ទៅបើកវាណូនទៅតាអាស័យលឹងហ្នឹងបានដល់វាណោមទេហើយក្មួយខំប្រឹងធ្វើសមាធិអូអញធ្វើមិនដើម្បីទៅដល់សមាធិដល់ silent យូរខំប្រឹងធ្វើណាប៉ុន្តែតាមពិតសាមញ្ញទេទូណាស់ទេទូណាស់ទេហើយពេលឯងធ្វើ silent ហ្នឹងគឺថាកុំចាំបានអីអត់មានត្រូវធ្វើដំណើរទៅណាទេទម្លាក់ខ្លួនដូរយើងនៅលើទឹកហើយយើងបលែងខ្លួនយើងឲ្យធ្លាក់ស្រឹមទៅស្រឹមទៅស្រឹមទៅយើងឬមួយក៏យើងហាក់សម័យខ្លួនយើងដូចកូនក្មេងទូចមួយនៅក្នុងរង្វង់ដៃមេដាអញ្ចឹងជឹកបលែងអស់លីងពីហ្នឹងឯង silent មកដល់ព្រមមកថា I don't know I know nothing បាទដូច្នេះសរុបសេចក្តីមកវិញថាគោលបំណងនៃជីវិតតែគេឲ្យយើងមកកើតជាមនុស្សនេះគឺឲ្យយើងរកឃើញរបស់មួយដ៏អស្ចារ្យនៅក្នុងខ្លួនគឺជាជាគៀនតបាទគឺសតិដឹងនេះឯងបាទអស្ចារ្យណាស់សតិដឹងនេះគឺជាព្រះនៅក្នុងខ្លួនយើងនឹងតែម្ដងឲ្យតែយើងទៅដល់អាកន្លែងដឹងហើយដល់ទៅទេគឺយើងទៅដល់ខ្លួនឯងហើយសាសនាទាំងអស់ហ្នឹងគេនាំយើងទៅកន្លែងហ្នឹងពុទ្ធសាសនាក៏នាំទៅកន្លែងហ្នឹងគឺសាសនាក៏នាំទៅកន្លែងហ្នឹងយេស៊ូវក៏នាំទៅកន្លែងសៃឡិនហ្នឹងដែរបាទសម័យតសម័យបាទសម័យនេះទាំងអស់គ្នាបានជួបនឹងភាពស្ងប់ស្ងាត់ពីថ្ងៃនេះទៅហើយរៀនហើយសូមអ្នកទាំងអស់គ្នារៀនចូលបកកើតកតុពីទាំងអស់គ្នា
រៀនបង្កើតកន្ទប់ពីរកន្ទប់ silent ហើយនិងកន្ទប់ធ្វើការងារឥឡូវចាប់ផ្ដើមអញ្ចឹងហើយទំពង់រីអាកន្ទប់ silent ធំឡើងធំឡើងធំឡើងគឺអ្នកទាំងអស់គ្នានឹងទទួលជោគជ័យក្នុងជីវិតបាទជោគជ័យក្នុងជីវិតគឺយើងបានទៅដល់បណ្ដោយើងយើងទៅដល់ប្រភពដើមរបស់យើងយើងទៅដល់ព្រះនៅក្នុងខ្លួនបាទព្រះមិននៅឆ្ងាយទេគឺនៅជាមួយនឹងយើងរហូតអញ្ចឹងបានជាមានពាក្យអញ្ចឹងបានជាមានពាក្យមួយដែលគេនិយាយតែដែរថាខ្ញុំនឹងអ្នកគឺថាអង្គុយទល់មុខគ្នាតាំងពីអ្នកកើតរហូតមកដល់ពេលនេះប៉ុន្តែយើងមិនដែលជួបគ្នាតតែសោះបាទយើងមិនដែលជួបគ្នាតតែសោះមានន័យថាសតិដឹងហើយនឹងបុគ្គលនឹងនៅអង្គុយទល់មុខគ្នាជារៀងរាល់ថ្ងៃប៉ុន្តែយើងមិនដែលជួបគ្នាតតែសោះបាទគួរឲ្យព្រោះមនុស្សខ្លះរហូតដល់ស្លាប់ហើយអត់បានជួបអានឹងទេបាទតែលើនេះអ្នកទាំងអស់គ្នាទើបតែយុ30ឆ្នាំជាងហើយបានជួបនឹងពិភពនេះគឺអស្ចារ្យហើយខ្ញុំដល់តែយុ60ហើយបានជួបបាទបាទបាទព្រះពេលដែលយើងឈានមួយជំហានទៅកាន់ព្រះឈាន100ជំហានមកកាន់យើងព្រះចង់ជួបយើងណាស់ប៉ុន្តែយើងត្រូវបុគ្គលបច្ចិត្រត្រូវបុគ្គលនឹងវាហើយខ្ញុំនឹងវាគ្រប់គ្រងលំហអាកាសក្នុងខ្លួនយើងលំហក្នុងខ្លួនវាគ្រប់គ្រងទាំងស្រុងលោះហើយព្រះមិនអាចចូលមកបានទេធម្មជាតិមិនអាចចូលមកបានទេចក្រវាឡមិនអាចចូលមកបានទេតតអ្នកទំលាក់ខ្ញុំនឹងឲ្យសូនតែម្ដងអញ្ចឹងបានមានពាក្យអញ្ចឹងបានមានពាក្យ surrender that means surrender your ego ទំលាក់ខ្ញុំនឹងអស់ humility to be humble មានន័យថាធ្វើខ្លួនឲ្យតូចទៅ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 រហូតដល់សូនគឺខ្មោចទៅប៉ះកន្លែងហ្នឹងមកបាទចិនឯងហើយអានឹងសមាញ់តាសមាញ់សមាញ់មែនតើបាទរបស់ហ្នឹងទៅជាមួយយើងរាល់ថ្ងៃរាល់ម៉ោងអាដឹងហ្នឹងពេលយើងភ័យក៏មានដឹងពេលព្រួយក៏មានដឹងពេលគិតក៏មានដឹងពេលបារម្ភក៏មានដឹងសង្គមនៅកន្លែងហ្នឹងគុំនៅកន្លែងអាចិត្តអាកាយហ្នឹងសុំមកនៅអាខ្ញុំដឹងបាទសូមមកនៅអាខ្ញុំដឹងដោយគ្មានអ្វីទាំងអស់ដឹងដោយគ្មានអ្វីទាំងអស់ដោយគ្មានបុគ្គលដោយគ្មានប្រវត្តិដោយគ្មានអារម្មណ៍ដោយគ្មានអីទាំងអស់គ្រាន់តែដឹងអញ្ចឹងអ្នកទាំងអស់គ្នាខ្លាចទៅជាអ្នកវិជ្ជាសាស្ត្រអ្នកវិជ្ជាសាស្ត្របាទដោយខ្ញុំនិយាយថាអ្នកទាំងអស់គ្នាមើលក្តារនេះក្តារសមួយនៅលើនឹងមានអក្សរមានរូបគំនូរមានអីមនុស្សទាំងអស់គ្នាមើលតែតួអក្សរហ្នឹងទេអញ្ចឹងឃើញតួអក្សរកត់សម្គាល់ជាអត្ថន័យអីប៉ុន្តែបើអ្នកទាំងអ
អស់គ្នាចង់ទៅដល់កន្លែងស្ងប់ស្ងាត់គឺអ្នកទាំងអស់គ្នាទៅផ្ទៃក្រដាសសទៅទេតែម្ដង Be there Be on the plate paper នៅលើក្រដាសទៅទេអត់ទាន់មានអសអានឹងអ្នកទាំងអស់គ្នាទៅដល់ silent អានឹងជាការប្រៀបធៀបមួយទៀតអាចប្រៀបធៀបចេះប្រៀបធៀបកុំព្យូទ័រឬក៏ទូទស្សន៍គឺថាវាមានកញ្ចក់ទូទស្សន៍បាទនៅលើកញ្ចក់ហ្នឹងគឺថាវាមានគេបញ្ចាំងរឿងជាច្រើននៅលើហ្នឹងឃើញទេរឿងជាច្រើននៅលើហ្នឹងពេលដែលគេបញ្ចាំងរឿងហ្នឹងគឺថាមនុស្សទាំងអស់គ្នាមកគ្នាលុងនឹងរឿងហ្នឹងបាទលុងនឹងរឿងអាក្រក់រឿងល្អរឿងកំសត់រឿងសប្បាយរឿងកំ plaign លោកនឹងប៉ុន្តែអ្នកគុំនៅនឹងអ្នកទៅនៅជាកញ្ចក់ទូទាស់ You are the screen of TV not the movie មិនមែនជាសាច់រឿងទេអ្នកទៅនៅជាកញ្ចក់ទូទាស់ពេលដែលអ្នកទៅជាកញ្ចក់ទូទាស់រឿងឯកដោយចង់រឿងភ្នំភ្លើងចង់រឿងស៊ូណាមីចង់រឿងសង្គ្រាមអត់មានតែប៉ះកញ្ចក់ទូទាស់ទេកញ្ចក់ទូទាស់នៅតែកញ្ចក់ទូទាស់ចឹងបាទអញ្ចឹងពេលហ្នឹងអ្នកទាំងអស់គ្នាបានចូលទៅដល់ពិភពឯកឯងបាទពិភពហ្នឹងចង់តែដែងខប់បាយផ្ទុះប៉ុន្មានកញ្ចក់ទូទាស់អត់មានប៉ះវាទេបាទគឺអាកន្លែងហ្នឹងអាដឹងហ្នឹងមកអាដឹងហ្នឹងមកគឺអ្នកទាំងអស់គ្នាចូលតាកន្លែងដឹងឯករាជ្យផុតអំពីកម្មផលផុតអំពីទុក្ខវេទនាផុតអំពី memory ផុតអំពីអាដែលការគិតគូរផុតអំពីប្រតិកម្មសពយ៉ាងទាំងអស់ You are free over there គឺថាអ្នកនឹងបានសេរីភាពពេញទីមកពាក្យចុងក្រោយរបស់មួយហ៊ឿននិយាយថា walking on us in peace is ability of God you can be caught today if you can do it បាទបកប្រែមកថាការដើរនៅលើដីដោយសុខស្ងប់ជាសមត្ថភាពរបស់ព្រះអ្នកអាចនឹងទៅជាព្រះនៅថ្ងៃនេះតែម្ដងIf you can do it, but អ្នកអាចធ្វើបានគឺអ្នកទៅជាព្រះនៅថ្ងៃនេះតែម្ដងដូច្នេះអ្នកទាំងអស់គ្នាដឹងថាព្រះមាននៅក្នុងខ្លួនយើងមែនទេបាទខ្ញុំនឹកឃើញរឿងមួយនេះទីឲ្យអ្នកទាំងអស់គ្នាស្ដាប់លោកគ្រូលោកគ្រូព្រៀមមួយគាត់មកដល់សហរដ្ឋអាមេរិកបាទគាត់ប្រកាសជាគ្រូជូកាបាទគាត់ប្រកាសណាហើយដល់នេះគាត់ជួបសាសគាត់នេះជាអ្នកកាន់សាសនាគ្រឹះបាទពេលហ្នឹងសាសនាក៏ពេញចិត្តនឹងគ្រូហ្នឹងចង់រៀនវិជ្ជាយូហ្គាពីគ្រូបាទចង់រៀនវិជ្ជាយូហ្គាពី
គ្រូគ្រូនឹងថាអ្នកឯងអាចរៀនបានតើតើអ្នកឯងហ៊ាននិយាយប្រកាសខ្លួនឯងថាខ្ញុំជាព្រះបើអ្នកឯងហ៊ាននិយាយអញ្ចឹងខ្ញុំទទួលអ្នកឯងជាសិស្សដល់នេះនេះនឹងគឺជាអ្នកកម្មយេស៊ូវគ្រីស្ទនេះនឹងនិយាយប្រាប់គ្រូថាខ្ញុំជាមនុស្សអញ្ចឹងធ្វើម៉េចឲ្យខ្ញុំคล้ายទៅជាព្រះបានបើខ្ញុំធ្វើអញ្ចឹងមែនខ្ញុំបាបធំហើយខ្ញុំហាក់ដូចជារំលោភទៅលើព្រះហើយបាទខ្ញុំហាក់ដូចជារំលោភព្រះហើយខ្ញុំមិនអាចខ្ញុំគំនិតរបស់ខ្ញុំគិតតែគំនិតរបស់ខ្ញុំបានទេខ្ញុំមិនអាចនិយាយពាក្យថាខ្ញុំជាព្រះបានទេមនុស្សឯណាអាចទៅជាព្រះអញ្ចឹងបានអូខ្ញុំមិនអាចធ្វើបានទេលោកគ្រូឆ្លើយថាបើអ្នកមិនអាចទេអញ្ចឹងអ្នកមិនបាច់រៀនយូហ្គាជាមួយនឹងខ្ញុំទេចា៎នេះគ្រូសិស្សនឹងចង់រៀនខ្លាំងក៏លោកនិយាយខ្សឹបខ្សឹបបាទខ្ញុំជាព្រះហើយនេះនឹងជាស្រីណាចា៎ខ្ញុំជាព្រះលោកគ្រូនឹងធ្វើជាហើយអាចឆ្លើយអត់លឺទេចា៎ខ្ញុំជាអត់លឺទេឥឡូវអ្នកឯងដើរទៅប្រែជា30ជំហានហើយស្រែកពីនោះមកខ្ញុំជាព្រះបើអ្នកឯងស្រែកបានខ្ញុំអត់ទទួលអ្នកឯងជាកូនសិស្សស្រែកខំប្រឹងស្រែកទៀតព្រោះចិត្តពីក្នុងអាជំនឿពីក្នុងវាទប់មិនឲ្យយើងស្រែកទេមិនឲ្យនាងស្រែកតែដល់នេះទៅចង់មិនចង់នឹងខំស្រែកតតបានខ្ញុំជាព្រះខ្ញុំជាព្រះខ្ញុំជាព្រះដល់នៅដៃនេះខ្ញុំជាព្រះមកគ្រូនេះក៏ទទួលសាសនាភ្លេងមកទទួលសាសនាភ្លេងតាប៉ិចព្រះគ្មានអ្វីក្រៅពីចិត្តបរិសុទ្ធនេះទេបាទចាំបានមកទូទៅនៅក្នុងលោកនេះគេប្រាប់ពីព្រះពេញតែបន្តែយើងអត់យល់ចិត្តស្មានថាព្រះគេគូរូបព្រះនៅក្នុងកាសព្រះអីស្អាតឬក៏មានអ្វីដែលជាអីណាតាំងពីព្រះនឹងគឺនៅក្នុងខ្លួនយើងណាបាទនៅក្នុងខ្លួនយើងមានភព2ហ្នឹងនៅក្នុងខ្លួនយើងភព2ហ្នឹងគឺភពតែព្រោះគឺចិត្តនិងកាយហ្នឹងហើយភពមួយទៀតគឺភពឯករាជ្យមកភពនឹងអត់មានពីភពកាយចិត្តឬរំលោភគេបានទេអានឹងពីភពព្រះទាំងឡងមកអស់ចិត្តអញ្ចឹងអ្នកទាំងអស់គ្នារៀនរូបនៅមានព្រះនៅក្នុងខ្លួនបាទមានព្រះនៅក្នុងខ្លួនបាទពាក្យថាមានព្រះមិនមែនបញ្ជំនឿដូចខ្មែរយើងហ្នឹងទេមានព្រះគឺមាន silent ហ្នឹងឯងមានកន្ទប់ silent នៅក្នុងខ្លួនមានកន្ទប់ស្ងប់ស្ងាត់នៅក្នុងខ្លួនហើយតែមានកន្ទប់ស្ងប់ស្ងាត់នៅក្នុងខ្លួនមានអតិពលប៉ុន្មានអ្នកទាំងអស់គ្នាអស្ចារ្យណាស់មនុស្សដែលទៅជួបនឹងស្គាល់ចិត្តបរិសុទ្ធជាស៊ូប៊ឺម៉ែនបាទជាស៊ូប៊ឺម៉ែន
លើផែនដីនេះមនុស្សនឹងគឺថា peace សន្តិភាពនៅក្នុងអង្គពេលដែលចិត្តនឹងវាស្ងប់ទៅពេលដែលចិត្តនឹងវាស្ងប់មែនទែនទៅមានន័យថាអស់បុគ្គលទៅលំហនឹងបាទទៅពេលនឹងឯងលំហធម្មជាតិហូរចូលមកក្នុងខ្លួនពេលដែលធម្មជាតិហូរចូលមកក្នុងខ្លួនយើងធម្មជាតិក្តាប់ប្រព័ន្ធរូបកាយនិងចិត្តនៅក្នុងដៃធម្មជាតិទាំងឡងហើយពេលនឹងឯងពេលនឹងឯងខួរក្បាលរបស់អ្នកចិត្តរបស់អ្នកអវយវ័យស៊ីស្ទែមទៅក្នុងខ្លួនប្រែគុណភាពទៅជាធម្មជាតិអញ្ចឹងអ្នកទាំងអស់គ្នាប្រើអំណាចធម្មជាតិនៅពេលហ្នឹងបើសិនជាអ្នកទាំងអស់គ្នារស់នៅក្នុងបុគ្គលខួរក្បាលរបស់អ្នកដើរបានតែ 30% ទេឬក៏ 20% ទេអានេះអ្នកប្រែក្នុងលោកវិញអាចបើអ្នក surrender អាបុគ្គលរត់លីអស់ទៅធម្មជាតិចូលមកខួរក្បាលរបស់អ្នកឡើងកម្រិតប្រើ 100% ណាកម្រិតរបស់អ្នកចិត្តរបស់អ្នកប្រើ 100% បាទហើយខ្ញុំពុំអញ្ជើញហូមធម្មជាតិមកទៅហូមមកវាគឺមានណាដែរហេតុផលវាមានស្អីហ្នឹងណៃណងនិយាយភាសាយ៉ាងហ្នឹងមកតែមកអញ្ចឹងបាទមកពីធម្មជាតិមកតែមកអញ្ចឹងអ្នកប្រលែងឲ្យធម្មជាតិដើម្បីប្រលែងឲ្យធម្មជាតិគេចូលមកដើម្បីបើកផ្លូវឲ្យព្រះតរតអ្នកទម្លាក់អាបុគ្គលតូចបំផុតឲ្យរលីងទៅឲ្យរលីងទៅគឺនេះមិនបញ្ហាឯងហើយដើម្បីរំលាយនឹងចេញពីខួរក្បាលដោយតែខ្ញុំប្រើវិធីមើលវេទនានៅរូបកាយអញ្ចឹងគឺថាសតិជីវិធីទម្លាក់បុគ្គលទាំងអស់ហ្នឹងឯងបាទហើយអាវិធីថ្វាយកាយថ្វាយចិត្តជូនព្រះហ្នឹងក៏ទម្លាក់បុគ្គលបាទមានវិធីជាច្រើនដែលទម្លាក់បុគ្គលហ្នឹងបាទបាទហើយពេលណាដែរធម្មជាតិគេចូលមកពេលណាដែលអ្នកជួបនឹងចិត្តបរិសុទ្ធអ្នកនឹងបានលទ្ធផលទី1សុខភាពល្អទី2អ្នកសម្រាកខួរក្បាលទាំងស្រុងទី3ខួរក្បាលបានសម្រាកខួរក្បាលអត់មានលោតឡងជាមួយនឹងតណ្ហាជាមួយនឹងការភ័យខ្លាចជាមួយនឹងបារម្ភជាមួយអីខួរក្បាលរបស់អ្នកដើរ 100% ជោគជ័យនឹងមកដល់អ្នកនៅពេលដែលអ្នកចេះចូលទៅភាពស្ងប់ស្ងាត់នៅក្នុងការរស់នៅហើយសុភមង្គលក្នុងជីវិតអ្នកក៏មានសុភមង្គលក្នុងគ្រួសារក៏មានសេចក្តីសប្បាយរីករាយសុខយ៉ាងទាំងអស់នឹងមកដល់ក្នុងនេះនេះជាឋានសួគ៌លើផែនដីជានិច្ចបាទអស្ចារ្យណាស់អស្ចារ្យណាស់នេះជាអាចកំបាំងនៃជីវិតបាទខ្ញុំសូមបញ្ចប់និយាយទៅវិចិត្រជាប់មាត់លហូតបាទសូមបញ្ចប់ប៉ុណ្ណេះហើយស្ដាប់មតិអ្នកទាំងអស់គ្នាត្រឡប់មកវិញនៅនេះម៉ោង11ជាងតាំងពីម៉ោងនៅខ្ញុំនេះម៉ោង9រហូតមកដល់ឥឡូវបាទ
ដែលខ្ញុំស្ដាប់អ្នកទាំងអស់គ្នាវិញបាទថាតើអ្នកយល់បានទេតើអាចឃើញភាពសាមញ្ញនៃការត្រដឹងនឹងបានទេបាទភាពសាមញ្ញអស្ចារ្យណាស់បាទបាទចង់ដឹងថាអ្នកទាំងអស់គ្នាយល់បានកម្រិតណាពិសោធន៍នៅក្នុងសមាធិដែលយើងធ្វើនឹងបាទជាផ្លូវធ្វើឲ្យយើងពណ៌ត្រូវនៅភាពទៅទេប៉ុន្តែបើអ្នកធ្វើត្រឹមតែនៅក្នុងពិសោធន៍ភាពស្ងប់ស្ងាត់នៅក្នុងពេលសមាធិគឺជាកម្រិតមួយប៉ុន្តែបើសិនជាអ្នកបញ្ចូលភាពស្ងប់ស្ងាត់នៅក្នុងជីវិតធម្មតាគឺអ្នកក្លាយទៅជាស៊ូเปอร์แมนក្លាយទៅជាមនុស្សអស្ចារ្យជោគជ័យក្នុងជីវិតបាទបាទលោកអ៊ំអរគុណអត់មានអីក្រៅពីការនិយាយអរគុណទេអឺដោយសារស្ដាប់មកចូលប្លុកប្លុកប្លុកដោយលោកអ៊ំបានបញ្ចេញអ្វីដែលពីធម្មជាតិមកគឺបានចូលមកក្នុងខួរក្បាលមកភ្លឹបភ្លឹបមកបាទអរគុណច្រើនអ៊ំអរគុណ